មកតតតាមនឹងឡងបាក់ទេតតាមទេហើយដល់កន្លែងលើកកាន់តែខ្ពស់កាន់តែល្អមូលហេតុដែលយើងលើកហើយយកសុខយើងបោយើងទៀតសំក្រឬក៏ទៀតអត់គឺអត់បានត្រង់មកបែបនេះក៏ពិតក៏ពិតតែមកសុខតាមនេះគឺយើងមកបែបនេះគឺយើងយើងគឺថាយើងយើងលើកទៅបែបអត់ហើយចំណុចបើសំខាន់ជាងគេគឺនេះគេហៅថ្នាក់ជាន់នេះនេះជាន់នេះធ្វើគ្រាន់តែពុកកំណឹងទេអត់សង្កត់ទេចាំច្បាស់ណាអត់សង្កត់ទេកាលណាសង្កត់គឺបែបនេះនេះឃើញទៅគេចុកកបងភ្ញៀវអេណែនេះរៀនទៀងទៀងចុះមុំគាត់ចុកត្រង់ហ្នឹងគាត់មិនឡាប់ហ្នឹងទេអញ្ចឹងអូនដាក់រៀបដៃមកអូនមកមើលរូបមួយមើលអត់ទៀតទៀតលើចំហុយរូបរៀបដៃមួយមករូបរៀបដៃអូនទៀតគឺមានបែបនេះលូចេះលូចេះគឺមានបែបនេះទៀតអានេះឧទាហរណ៍ទៅសាអត់នេះអត់រៀបណាទៀតលោកគឺបែបនេះនេះប្រៀបធៀបពីសក់អញ្ចឹងអញ្ចឹងមេធ្វើអញ្ចឹងចង់ឲ្យអូនឯងដឹងថាទម្ងន់នៃចាប់ទៅទៀតហ្នឹងគឺបែបណានេះគឺបែបហ្នឹងណាមិនអញ្ចឹងណាណូហ្នឹងហើយអញ្ចឹងយើងលើកទៅក្រែខ្ពស់ចាក់សក់មកក្រាស់ល្មមមិនស្ដាំទៅមិនក្រាស់ពេកដូចខ្ពស់កាន់តែសក់អញ្ចឹងទៀតមកបងពលល្អទៀតឲ្យស្អិនអញ្ចឹងខាងពលហើយយើងចំហទៅទៀតចំហទៅបុកទៅចំហ1 2 3យើងទីមកអត់ទៅទៀត1 2 3ចំហទៀតអត់ទៅទៀតមកអត់ទៅទៀត1 2 3ទីមកអត់លើយើងឧទាហរណ៍ខាងទៀតចូលឆ្អិនហើយដល់អត់ចាំយើងស្គាល់អត់អត់ទៅទៅទៅហើយតោះផងដែរយើងទៀតតែនឹង4 5ដង4 10ដងមើលឆ្អិនហើយខ្សែសក់នៅចំណុចហ្នឹងយើងចាប់តាមចុះទៅតែទៀតណាចុះមកទៀតចុះកាន់តែជ្រៅទៅជ្រៅទៅចង់សក់ហ្នឹងគឺបែករាយហើយបែកមើលចុះមកកាន់ស្រោមទៅនេះយើងចាប់ដើមនេះរៀបចង់ទៅទៀតចង់គ្នាជ័រនេះចាប់ដើមរៀបអត្ថន័យនេះគឺចង់ឲ្យសក់ហ្នឹងប្រមូលក្រុមគ្នាច្រើននៅចង់សក់កុំឲ្យសក់ហ្នឹងខ្សោយទៅឆ្លងកម្ដៅទៅទៀតទៅបានន័យថាសក់វាក្រាបទៅវាឆ្លងកម្ដៅទៅទៀតចម្លងកម្ដៅវាបានតិចតួចវាអត់បានខ្លាំងទេអញ្ចឹងធ្វើឲ្យសក់ហ្នឹងវាអត់រងនឹងការខូចខាតឆេះអីចឹងទេស្រួលចង់ស្រួលអីចឹងណាពីមកដល់ចង់យើងត្រូវតែធ្វើបែបហ្នឹងហើយចាប់ដើមចុះមកមានន័យថាអ្វីដែលយើងអាចចុះបានគឺសន្មតថាខាងលើនេះបានត្រជាក់ហើយខាងលើត្រជាក់បានយើងចុះច្បាស់បញ្ហានេះកលេចមើលកូនសក់របស់យើងនេះមើលកូនសក់ឃើញសក់យើងអត់កប៉ិតទេឃើញប៉ោងគល់អត់ហ្នឹងហើយអញ្ចឹងបើសិនជាយើងគៀបខាងគល់នេះយើងគៀបរបៀបថាគៀបយកគៀបយកឆ្អិនណាកំពុងតែក្តៅកំពុងក្តៅយើងស៊ីទៅណោះចាប់ជីមកអញ្ចឹងវាមកធ្វើហ្នឹងក្រាបយកតែមកក្រាបបែបនេះចាំចេះអញ្ចឹងហើយភ្ញៀវជួយច្រើនគាត់សក់ហើយមិនក៏អត់ហើយទៅជាសក់គាត់កពុតកពុតអញ្ចឹងមូលហេតុគឺបែបហ្នឹងឥឡូវឧទាហរណ៍ថាយើងគៀបបន្ទាប់នេះឆ្អិនអស់ហើយចិត្តរបស់យើងតែឆ្អិនហើយយើងចង់តម្លាក់បន្ទាប់ថ្មីទៅកុំតន់មុននឹងធ្វើអ្វីដែលថ្មីសម្អាតអាចាក់នេះឲ្យស្អាតស្អំសិនគឺយើងសន្មតថាយើងឆ្អិនគ្រប់បន្ទាប់ដែរតែយើងត្រូវតែប្រហាត់វាចូលគ្នាពេលហ្នឹងយើងអត់បានគៀបដល់គោលទៀតទេយើងទាញចុះដល់សូន្យលើក្រែក៏សក់ហ្នឹងវាអត់កពុតដែរដោយសារយើងអត់បានគៀបគោលឲ្យក្តៅទេគោលរបស់យើងហ្នឹងគឺត្រជាក់ហើយអញ្ចឹងយើងចង់ពំលីងវាឲ្យរលោងឲ្យហាប់ណែនេះយើងទាញទៅក្រែមកសូន្យអត់បញ្ហានេះគឺ smooth ទេពេលដែលយើងខុសភាពខុសគ្នាមកគ្នាអូនភាពខុសគ្នាពេលដែលយើងឧទាហរណ៍ជាពេលនេះថាយើងគិតថាគ្រប់បន្ទាប់វាស្អាតហើយយើងតម្លាក់អានេះចូលអានេះយកអត់តម្លាក់ទេយើង smooth រំលីងវាសិនណាឃើញភាពខុសគ្នានេះអូនមើលគ្នាឃើញនេះឃើញហាប់ទៅខាងនេះហាប់ទេខាងនេះឃើញនៅ smoke smoke ទេហ្នឹងហើយអាហ្នឹងទឹកដៃដែលយើងមុននឹងឆ្លងទៅអាថ្មីយើងពំលីងចាស់ឲ្យ smooth សិនកុំយើងសរុបសារដល់មកវិញទៀតមង្គលដែលខ្ញុំមកឲ្យតម្លាក់ខ្លួនពីលើឧទាហរណ៍ឲ្យកន្លែងយល់មួយឈើយើងពេលយើងពុតគេហៅពុតផ្ដៅហ៎ពេលដែលយើងយកផ្ដៅមករួលភ្លើងពេលដែលយើងពុតបាននៅពេលអាហ្នឹងពេលអាហ្នឹងគុំទៅក្តៅមិនគុំទៅចុះបើយើងទុកត្រជាក់ពេលពុតទៅបាក់អត់ណាកោងអត់ពុតកោងបានអត់ កោងទេជា យើងចង់ពុតផ្ដៅឲ្យកោងជារង្វង់ហើយវាអត់មកអីពុតទៅពេលណានៅក្តៅក្តៅទៅអត់ពុតមកកោងទេអត់ចាំបើទុកត្រជាក់ពុតមកកោងអត់អត់តែខុសអាហ្នឹងដូចគ្នាអត់ខុសគ្នាទេមានន័យថាពេលយើងទាញពុំក្តៅចឹងពេលយើងទាញមកណាទៅហ្នឹងទៅហើយបើទុកត្រជាក់ហើយទាញបានអត់នេះបើទុកអានេះត្រជាក់ហើយចង់ទាញមកដូចក្រេសូនអានេះក៏នៅតែអត់ទៅដែរយល់អត់ចឹងទៅប្រៀបធៀបដូចយើងពុតផ្ដៅចឹងទៀតសោះក្តៅពុតទៅត្រជាក់។